អូខេទាំងអស់គ្នាបន្តនេះឡើយយើងមើលលំហាត់ទាំងអស់គ្នាណាអញ្ចឹងលំហាត់គេថាគេឲ្យ A ស្មើ16 B ស្មើ5 P ស្មើ P អត់ដាក់ស្មើទេគឺចំណុចអញ្ចឹងគឺត្រូវសរសេរវងកញ្ចក់ហើយចំណុចហ្នឹងនៅក្នុងវងកញ្ចក់ហ្នឹងលើបន្ទាត់ចំនួនពិត1ប៉ណ្ណឹងគេឲ្យកំណត់តម្លៃ P ដើម្បីឲ្យចំណុច P ចែកអង្កត់ AB ខាងក្នុងតាមផលធៀប9លើ2 9.2 សរសេរជាពាក្យ9លើ2អូខេប្រធានលំហាត់ប៉ុណ្ណេះឥឡូវយើងទៅមើលចម្លើយទាំងអស់គ្នាអញ្ចឹងចម្លើយរបស់យើងយើងដំបូងឡើយយើងត្រូវគូសបន្ទាត់សិនអញ្ចឹងបន្ទាត់របស់យើងគឺជាបន្ទាត់ចំនួនពិត1គូសតាអ្វីគេឲ្យអញ្ចឹងចំណុច A គេឲ្យមកដក6ជាចំនួនអវិជ្ជមានអញ្ចឹងយើងដាក់សូន្យគេតាមករាប់មកថយក្រោយមកអវិជ្ជមានដល់ពេលចំណុច P ចំណុច B គឺប្រហែលគឺ5